អាណាយក ខ្ញុំមិនយកឲ្យបងឯងមើលសេរីខ្ញុំផងសេរីខ្ញុំប្រើរបស់តាមចាំផ្លូវចឹងមិនមែនសេរីខ្ញុំប្រើតែរបស់ brand របស់អញ្ចឹងយកទៅឲ្យអ្នកអនអននេះបងឯងទៅ អាម៉េចខាងក្រុមហ៊ុនណាត្រូវការប្រវត្តិលុយ10000ដុល្លារបងឯងមាន5000ដុល្លារអត់មិនមកបងសុំខ្ចីសិនបានអត់បើសិនជាលុយហ្នឹងបងប្រវត្តិឲ្យគេបានណាបងចំណេញបានតែ100,000ដុល្លារ នេះអាណាភ្លេចបងទៅក៏ធ្វើភ្លេចបងហ្នឹងតែអាណាឲ្យបងទីទឹកឯងឥឡូវបងទិញបានហើយហើយវាជិះពីណាគេតោះទៅមើលបងអូននេះអាណាធ្វើចឹងអាណាយក ខ្ញុំមិនយកឲ្យបងឯងមើលសេរីខ្ញុំផងសេរីខ្ញុំប្រើរបស់តាមចាំផ្លូវចឹងមិនមែនសេរីខ្ញុំប្រើតែរបស់ brand របស់អញ្ចឹងយកទៅឲ្យអ្នកអនអននេះបងឯងទៅ អូននេះអាណាយកពិតមែនទេបងខំមានទឹកចិត្តទិញឲ្យអាណាអាណាទទួលយកណា ណែអត់ចេះស្ដាប់ខ្មែរអីខ្ញុំប្រាប់តែខ្ញុំមិនយកទេសេរីខ្ញុំសេរីប្រុសអ្នកមានឃើញក្នុងទូរស័ព្ទដូចគ្រាន់តែនៅក្រៅចាប់ហ្មងឥឡូវខ្ញុំចង់ឃើញមុខយកឲ្យឆាប់ចេញ អូននេះបងមកជួបអាណាមែនអាណានេះបងចេញចឹង ទៅទៅហៅតិចទៅចាក់ចាក់ខ្ញុំញ៉ាំមក ហ្នឹងហើយអូនអញ្ចឹងចាំបងទិញអាណាហើយបងទិញតែអង្គដបនេះអាណាណា ក្នុងទូរស័ព្ទឡើងតំណងមកជួបក្រៅឡើងក្រ អឺនោះយើងចូលហាងនោះហ្មងហ៎ អូហាហ្នឹង OK អឺមិត្តភក្តិឥឡូវពួកឯងណាចង់កំងអីញ៉ាំគឺកំងអឺចាំគ្នាជាអ្នក pay ណា អូយថ្ងៃហ្នឹងបងរិនចិត្តល្អម៉េះ pay ពួកខ្ញុំទៀតសង្ស័យតែថ្ងៃហ្នឹងជួបគូព្រេងហ្មង Hello បងអូខ្ញុំមានអារម្មណ៍ថាដូចធ្លាប់ឃើញមួយថ្ងៃដូចធ្លាប់ស្គាល់ អូអានេះធ្លាប់ស្គាល់បងហ៎អឺឥឡូវចេះបើសិនជាអានេះអត់ប្រកាន់ទេអានេះអង្គុយញ៉ាំអីមួយបងហ្មងណា អូមានអីខ្ញុំអាចអង្គុយបានតាខ្ញុំតនេតា អឺឥឡូវអានេះចង់ញ៉ាំអីអត់អានេះកំងតាមចិត្តណាមិនភ័យមិនក្រែងចិត្តទេណា ចាបង ឃើញអត់ពួកម៉ែចិត្តល្អអញ្ចឹងយូរីថាដល់គូដល់គូមែន បងឯងចេះនិយាយខ្ញុំអៀនណានេះអឺនិយាយចឹងបងឯងមានមិត្តស្រីនៅ អូអានេះចង់សួរពីបងមែនមុខទីបងចឹងមានណាគេយកអូនហើយណាមួយបងវាអត់ទាន់ជួបជាមួយមនុស្សដែលស័ក្តិសមនឹងបងចឹងណាតែបងគិតថាឥឡូវនេះប្រហែលជាអាចនឹងជួបហើយពួកអីនៅក្បែរក្បែរបងអីចឹងណា ហឹមប៉ុន្តែឥឡូវតិចទៀតបងឯងអាចនឹងជួបគូនេះចិត្តចិត្តហ្នឹងឯងមើលទៅ បងក៏គិតចឹងដែរបងគិតថាប្រហែលជាគូព្រេងបងនៅចិត្តចិត្តបងនេះហើយអឺនិយាយចឹងស្អាតដូចអនឯងចឹងមានសង្សារនៅតែបើសិនជាអ្នកអត់មានទេបងគិតថាពីអ្នកយើងសាកមើលចិត្តនេះសិនហី មានអីបងខ្ញុំនៅតនេទេតាមិនមកយើងធ្វើសង្សារគ្នាក៏បានតែបងឯងតាក់ទងនឹងអូនណាបងឯងត្រូវតែស្មោះមានតែអូនតែម្នាក់ឯណា បាទបងសន្យា ហើយនេះអត់ដៃមានសង្សារមានសង្សារម្ដងដូចចង់លឹះជាស្ករនេះនៅមុខមុខខ្ញុំអញ្ចឹងនេះណាឃើញអត់ មែនទេអូនបងឃើញអញ្ចឹងបងឡើងចង់អៀនជំនួសវាហ្មងណា អើយសម្លាញ់ឯងចេះតែនិយាយបាប់គ្នាហ្មងធម្មតាគ្នាអត់ដែលមានសង្សារដល់ពេលគ្នាមានម្ដងចឹងគ្នារឿងផ្អែមតិចហើយចឹងពីអ្នកឯងបិទភ្នែកបិទច្រមុះសិនណាអឺបងឯងគួយស្រឡាញ់ហ្មងអឺគេទេមកតាអាឡូជំរាបសួរថាម៉េចខាងក្រុមហ៊ុនណាត្រូវការប្រវត្តិលុយ10000ដុល្លារអឺអត់អីទេចាំគ្នាស្រីឲ្យចឹងបាយចឹងណែត្រាឥឡូវនេះខាងក្រុមហ៊ុនគ្នាត្រូវការប្រវត្តិលុយ10000ដុល្លារប៉ុន្តែឥឡូវគ្នាអត់មានលុយនៅក្នុងកុងទេចឹងគ្នាសុំខ្ចីឯង10000ដុល្លារសិនបានអត់ អូពួកម៉ាឯងត្រូវការលុយ10000ដុល្លារឯងប៉ុន្តែនៅក្នុងកងគ្នាមានតែ5000ដុល្លារហ្នឹងឯងយកទៅប្រើការសិនបានអត់ អូចឹងណាឯងឲ្យមកគ្នាប៉ុណ្្នឹងសិនក៏បានដែរប៉ុន្តែគ្នាអត់ដឹងធ្វើម៉េចនេះគ្នានៅខ្វះ5000ដុល្លារជាងទៀតហ៎អឺអូននិយាយចឹងណាអូនឯងមាន5000ដុល្លារអត់មិនមកបងសុំខ្ចីសិនបានអត់បើសិនជាលុយហ្នឹងបងប្រវត្តិឲ្យគេបានណាបងចំណេញបានតែ100,000ដុល្លារអញ្ចឹងបងនឹងចាយណៃពាក់កណ្ដាលណៃគិតមិនដែរ នេះបងឯងខ្វះ5000ទៀតមែនចំណេញទេតាអត់អីបងអូនមានចាំអូនបាញ់អីបងឯង មែនណាអូនអ៊ុយបងពិតជាសប្បាយចិត្តណាដែលអនឯងណាឲ្យបងខ្ចីបងកំពុងគិតថាបើសិនជាបងប្រវត្តិលុយអត់បានទេបងនឹងតែយ៉ាប់ហើយនិយាយទៅបងពិតជាមានសំណាងហើយហើយណាមួយអនឯងទៅមិនស្គាល់បងហើយប៉ុន្តែអនឯងហ៊ានលះបងដើម្បីបងអញ្ចឹងពេលដែលបងយកលុយហ្នឹងទៅប្រវត្តិចំណេញហើយបងនឹងអនឯងពាក់កណ្ដាលណា ចាបង ណែអូន QR បងឃើញអើ បងឃើញហើយនិយាយទៅអនឯងពិតជាគួរឲ្យស្រឡាញ់មែន អូននេះឯងធ្វើអីគេហ្នឹងបងខំតែដើរដល់ឯងមិនឯងមកគីកោមួយគេចឹង ណែយើងណាគេណាខ្ញុំមិនតែស្គាល់យើងទេណាបងកុំយល់ច្រឡំណាអូនមិនតែស្គាល់ម្នាក់ហ្នឹងទេណា អូអញ្ចឹងហ៎ហើយបើណែអត់ដែរស្គាល់វា មិនក៏វាមកហៅណៃអូនពេញពេញមាត់ម៉េះ អូនមិនដឹងមិនដឹងវាឆ្កួតមកពីណាផងអ្នកឆ្កួតហើយចេញណា បងទៅណានេះណៃភ្លេចបងឬក៏ធ្វើភ្លេចបងហ្នឹងតែណៃឲ្យបងទិញទឹកឯងឥឡូវបងទិញបានហើយហើយវាជាពីណាគេតោះទៅមើលបងអូននេះណៃធ្វើចឹងបានន័យថាម៉េចហ្នឹងអាណៃខ្ញុំស្រឡាញ់បងហើយមែន ណែខ្ញុំមិនតែស្គាល់យើងឯងប្រយ័ត្នខ្ញុំហៅសាន់សុកមកអស់ក្បាលចោលចេញណានៅថ្មដល់ការទៀតមិនក៏មិនទៅ នេះអាណៃធ្វើអញ្ចឹងប្រយ័ត្នស្ដាយក្រោយ អូនអូនឯងដេញវាចេញចឹងល្អហើយហើយអូនឯងស្រឡាញ់គ្នាមកបងបងអត់ឲ្យអូនឯងខកម្ដងឯងបងនឹងអូនឯងរស់ស្រួល បងនេះបាយធ្វើគេហ្នឹង ព្រោះអីគេឥឡូវនេះលខោណាត្រូវបានបញ្ចប់ហើយអូនឯងដឹងថាម្នាក់ដែលអូនឯងដេញចេញហ្នឹងជាម្នាក់គេអត់គាត់គឺជាបងប្រុសរបស់បងណាពួកបងធ្វើអញ្ចឹងគាត់តែចង់ដឹងពីចរិតរបស់អូនឯងឯងថាអូនឯងជាមនុស្សបែបណាឥឡូវនេះពួកបងបានស្គាល់ពីអត្តចរិតរបស់អូនឯងហើយឯងយល់អត់ ស្អីគេនេះតិចថាគ្រប់យ៉ាងគឺជាគម្រោងការរបស់ពួកបងឯងណា ទៅហើយធីរិនណាគឺជាប្អូនប្រុសរបស់ខ្ញុំហើយខ្ញុំធ្វើអញ្ចឹងគ្រាន់តែចង់ដឹងចរិតនាងឯងតែឥឡូវនេះខ្ញុំបានដឹងហើយហើយមួយទៀតខ្ញុំទិញដបទឹកឲ្យនាងហ្នឹងមិនមែនមានន័យថាខ្ញុំអត់លុយទេខ្ញុំធ្វើអញ្ចឹងដើម្បីដឹងពីសន្តានរបស់នាងឥឡូវខ្ញុំបានដឹងច្បាស់ហើយ បងនេះរឿងគ្រប់យ៉ាងគឺគ្រាន់តែជាការសម្ដែងរបស់បងឯងមែនអត់ចង់បងឯងមិនមែនក្រដូចអ្វីដែលអូនគិតទេត្រូវអត់បងឥឡូវយើងត្រូវគ្នាវិញណា អត់ទេបងមិនត្រូវការស្រឡាញ់គ្នាជាមួយនាងអញ្ចឹងទេអនឯងនឹងអត់អនឯងមកលុយខ្លាំងអញ្ចឹងពួកយើងចាប់គ្នាតំណឹងចេះ អើយ តោះ ហឺ